ាមីហឹងបងអើយអូនយំរឿងអ្វីបានជាយំយំយប់យំថ្ងៃអូនលែងរីករាយខុសផ្លែធម្មតាសីដាមីហឹងបងអើយឈប់យំទៅណាអូនខ្មៅស្រស់ដូចណាដែលរាច់ចណាអូនយំកាលណាអសំផហើយថ្លៃបើបែជាជ្រៀងសែនពីរស់ក្រៃភ័ងស្រងព្រំប្រៃអ្នកផងលួចស្នេហ៍អូចង់បែកបាយបានជាបើស្នេហ៍យំលែងខ្មាស់អើយសីដាមីហឹងបងអើយស្ដាប់បានទេថ្លៃឬស្រីយំខ្លាចបងមិនប៉ែតៃរូបបងនឹងលៃឲ្យគប់ចិនដាបើបែជាជ្រៀងសែនពីរស់ក្រៃភ័ងស្រងព្រំប្រៃអ្នកផងលួចស្នេហ៍ឬមួយស្រីយំព្រោះចង់បែកបាយបានជាបើស្នេហ៍យំលែងខ្មាស់អើយសីដាមីហឹងបងអើយស្ដាប់បានទេថ្លៃឬស្រីអ៊ំខ្លាចបងមិនប៉ែតៃរូបបងនឹងលៃឲ្យគប់ចិនដា